ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងពេលនេះដោយសារប្រហែលថ្ងៃនេះខ្ញុំរវល់កិច្ចការផ្ទាល់ខ្លួនក៏បានអាប់ឡូត YouTube ដែរហើយនេះគឺជាការតុបតែងផ្កាដែលប្រដងគឺជាផ្កាស្រស់ឬផ្កាវិធីបុណ្យតែពេលនេះគឺយើងអត់រៀបកម្មវិធីបុណ្យទេគឺយើងរៀបកម្មវិធីភ្ជាប់ពាក្យហ្នឹងហើយកម្មវិធីភ្ជាប់ពាក្យយើងរៀបនៅក្នុងផ្ទះតែម្ដងហ្នឹងហើយហើយនេះគឺខ្ញុំបាទអង្គុយមើលគេរៀបថ្ងៃនេះអត់រៀបខ្លួនឯងទេអង្គុយមើលម្ដងហើយនេះគឺជាផ្កាជ័រដែលបងប្រុសខាងសំអាងការគឺគាត់បានរៀបចំអង្គុយរៀបចំអ្នករៀបចំបាញ់កណាត់ក៏បាញ់កណាត់អ្នករៀបចំផ្ការៀបចំផ្កាចឹងទៅគឺក៏រៀបចំព្យាយាមរៀបចំតែម្ដងហ្នឹងហើយអានេះគឺបងគាត់រៀបចំបាញ់កណាត់ជាងដើម្បីយើងឲ្យវាមើលទៅបាត់នៃផ្ទៃចន្លោះឲ្យយើងđangចិត្តស្រាប់អកម្មវិធីបុណ្យទានក្តីកម្មវិធីមង្គលការក្តីឬក៏ពិធីភ្ជាប់ពាក្យក្តីគឺយើងតែងតែរៀបចំតុបតែងលម្អឲ្យវាស្រស់ស្អាតចឹងណាបងប្អូនហ្នឹងហើយឃើញគាត់បាញ់នៅខាងក្រោមគាត់មិនទាន់លើកឡើងទៅពេលគាត់លើកឡើងទៅរៀបចំរួចរាល់ហើយគឺខ្ញុំនឹងដាក់វីដេអូដែលរៀបចំហើយហ្នឹងហើយរៀបចំហើយគឺស្រស់ស្អាតរបៀបម៉េចចឹងណាបងប្អូនហ្នឹងហើយហើយនេះគឺជាវីដេអូដែលគាត់រៀបចំបានរួចរាល់ជា 100% ពិធីភ្ជាប់ពាក្យកូនប្រុសកូនស្រីនៅថ្ងៃទី11ខែ2ឆ្នាំ2024ហ្នឹងដោយសារប្រពន្ធមួយថ្ងៃនេះគឺអត់បានអាប់ឡូតគឺវីដេអូហ្នឹងគឺយើងថតឲ្យទុកចឹងហើយថ្ងៃនេះក៏បានតនេដៃក៏យើងបានរៀបចំអាប់ឡូតហ្នឹងហើយរៀបចំរួចរាល់ហើយក៏យើងបានបញ្ចូលសំឡេងឬក៏អីចឹងណាបងប្អូនហើយនេះគឺជាវីដេអូនៅពេលព្រឹកគឺយើងបានរៀបចំផ្លែឈើអីហើយរួចរាល់ហ្នឹងហើយគឺមានកបាជ្រូកមន់ឆ្ងោមានអីមកចប់ហ្នឹងហើយឃើញបងប្អូនគាត់បានរៀបចំតុបតែងលម្អបានរួចរាល់ហើយអីហើយមានម៉ូដមានអីហើយ 100% ហើយក៏យើងបានហើយនេះគឺជាកន្លែងដែលយើងរៀបចំពិធីភ្ជាប់ពាក្យនឹងឯងហើយក្នុងនោះដែរនេះគឺជាក្មួយដែលមកមើលដោយសារពេលព្រឹកខ្ញុំថតពេលព្រឹកអត់ទាន់បានមានចាស់ទុំអីមកទេគឺយើងចាំមើលតែយើងរៀបចំអស់ហើយដល់កម្មវិធីម៉ោង 9 បានដំណើរការតែខ្ញុំកម្មវិធីដំណើរការហ្នឹងខ្ញុំអត់បានបង្ហាញបងប្អូនទេដោយសារខ្ញុំប្រវល់កម្មវិធីផ្ទាល់ខ្លួនអញ្ចឹងហើយគឺខ្ញុំបានតែត្រឹមតែថតវីដេអូទុកពីមុនហ្នឹងឲ្យចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាកំសាន្តទស្សនាមើលទេហើយវីដេអូខ្ញុំបានមានតែប៉ុណ្្នឹងទេក៏សូមអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូតាំងពីដើមរហូតដល់បញ្ចប់